សួស្តីដល់គ្នានឹងយើងមកសម្រាយរឿងថ្មីមានចំណងជើងថាសកលដែលខ្ញុំចង់រស់នៅតោះកុំឲ្យរងចាំយូរចាប់តាមសាច់រឿងយើងតែម្ដងទៅនៅពេលដែលខ្ញុំភ្ញាក់ឡើងខ្ញុំក៏ឃើញថាខ្លួនខ្ញុំត្រូវបានផ្ទេរទៅអនាគតអន្តរតារាហើយខ្ញុំបានធ្វើការលើសម៉ោងពេញមួយសប្តាហ៍ហើយបេះដូងខ្ញុំចាប់ផ្ដើមលោតខុសចង្វាក់យ៉ាងខ្លាំងគេក៏បាននាំខ្ញុំចេញប្រជាជននៅទីនេះសុទ្ធតែមានរសជាតិនិងកន្ទុយហើយក៏មានមនុស្សសុភាពនឹងអាចទុកចិត្តបានដែរក៏ប៉ុន្តែក៏មានមនុស្សអាក្រក់ដែលមានចេតនាក្រក់មកលើខ្ញុំផងដែរតោះយើងមកណែនាំតួអង្គនៅក្នុងរឿងនឹងដូចជាមនុស្សទី1មនុស្សបុរាណចុងក្រោយរបស់ស្ដេចសតកម្មវិទ្យាសាស្ត្របណសភានិស្សិតឆ្នាំទី1ផ្នែកទាំងរាងកាយទាំងវិញ្ញាណម្នាក់នេះនិយាយឲ្យស្រួលស្ដាប់ទៅជាស្ដេចខាងរឹងរូសមិនដែលប្រទទួលស្គាល់ការចាញ់នោះទេទី2ព្រះអង្គម្ចាស់នៃចក្រភពសាលាសហភាពគ្រូបង្រៀនអធិរាជជានិស្សិតឆ្នាំទី3ក្នុងផ្នែកប្រយុទ្ធកម្រិតផ្កាយ5ឈាមប្រាក់កូនប្រុសតែមួយកូនរបស់អធិរាជទី3គឺជាមេវិជ្ជាការនៃភពពលប្រាក់និងជាឧបសនីដែលជាក្មេងជាងគេក្នុងប្រវត្តិសាស្ត្រនិងជាគ្រូបង្រៀនដែលត្រូវបានអញ្ជើញជាពិសេសនៅមជ្ឈសភាពជាកម្មកាយកម្រិត5បង្ហូរឈាមសត្វខ្លាឃ្មុំពណ៌ខ្មៅទី4គឺជាមិត្តរួមបន្ទប់ជាមួយជាងចៅហឺជាអ្នកថែទាំរាងកាយខាងវិញ្ញាណឆ្នាំទី1នៅវិទ្យាស្ថានីយ៍បង្ហូរឈាមជាកសម្ព័ន្ធឆ្មាកម្រិត5នៅគ្នាខ្ញុំភ្លេចតួអង្គមួយអញ្ចឹងណាអញ្ចឹងហើយខ្ញុំអត់បានយកតួអង្គដាក់ចូលក្នុងនោះមួយទេវិញទាំងអស់មាន5តួអង្គនៅក្នុងរឿងហ្នឹងក៏ប៉ុន្តែខ្ញុំភ្លេចតួអង្គមួយហ្នឹងមានសក់រាងពណ៌ផ្កាឈូកស្អាតខ្លាំងមែនទែនចូលមកក្នុងសាច់រឿងយើងវិញពេលនោះក៏មានដៃមួយបានចាប់តួស្រីយើងអញ្ចឹងទៅហើយតួស្រីយើងក៏បានស្រែកថាដោះលែងខ្ញុំទៅអ្នកដែលបានចាប់តួស្រីយើងនឹងគឺជាតួប្រុសយើងមួយចំណាំក្នុង5នាក់នឹងហើយគេមានឈ្មោះថាឡាសេឡង់សូថេឡូហើយនិយាយឲ្យកាត់ទៅខ្ញុំហៅថេឡូតែម្ដងទៅគេបាននិយាយថាប្រាប់យើងមកតើអ្នកណាជាអ្នកបញ្ជូនអញមកទីនេះតួស្រីយើងតទៅវិញទៅថាគ្មានអ្នកណាជាអ្នកបញ្ជូនខ្ញុំមកទីនេះទេតើលោកឆ្កួតមែនទេហាសម្រាប់តួបឋមយើងគឺមានឈ្មោះថាជាងចៅហឺយើងហៅថាចៅហឺតែម្ដងទៅចៅហឺក៏បាននិយាយទៅថាហើយចុះលោកជាអ្នកណាគេដែរហ្នឹងថេឡូក៏តទៅវិញទៅថាកុំមកធ្វើជាដោះសារតែមើលមុខឯងយូរទៅស្អាតដែរតើគេនិយាយចប់ហើយគេបានគិតក្នុងចិត្តថាសូម្បីតែគ្រូពេទ្យចិត្តសាស្ត្រកម្ពុជារបស់ចក្រភពក៏មិនអាចជួយអីបានដែរតែប្រឆាំងនឹងការចលាចលខាងផ្លូវចិត្តរបស់ខ្ញុំប៉ុន្តែហេតុអ្វីមិនជាពេលនេះក្បែរគេធ្វើឲ្យខ្ញុំមានអារម្មណ៍ធូរស្រាលបែបនេះបើអីក៏គ្នាឥឡូវប្រហែលជាល្អជាងហើយមកទៅចៅហឺក៏បានសួរទៅកាន់ថេឡូទាំងកំហឹងថាតើអ្នកកំពុងនិយាយអំពីអ្វីខ្ញុំមិនយល់ពីអ្វីដែលអ្នកកំពុងនិយាយទេថេឡូបន្ទាប់ពីឮចៅលើនិយាយបែបហ្នឹងហើយគេក៏សួរទៅកាន់ចៅហឺទៅវិញទៅថាតើឯងជាស្អីគេនិយាយស្របពេលដែលដៃគេកំពុងតែសង្កត់ដៃរបស់ចៅហឺបន្ទោនិយាយយ៉ាងដៃគេកំពុងតែស្ទើរអង្អែលគូរបស់ចៅហឺហើយគេក៏បាននិយាយទៅថាបានហ៊ានមកខត់យើងបែបនេះអញគឺជានរណាគេហាចៅហឺក៏ខំនិយាយទៀតទៅថាតើវាអាចទៅរួចដល់របៀបណាចាំកំប៉ាស់ទីនោះសូមកំប៉ាស់វាឥឡូវនេះភ្លាមទៅសូមកំប៉ាស់វាហើយក៏ទៅវិញទៅថាប៉ុន្តែខ្ញុំមិនជឿទេខ្ញុំចង់ឆែកឆេរស្វែងរកនៅឲ្យបានមកចត់បានលួចចូលមកហើយមិនមែនគ្រាន់តែដើរមកក្បែរខ្ញុំទេឬពេលនោះចៅហឺបានទៅវិញទៅថាទេអ្នកកំប៉ាស់ខ្ញុំឲ្យសោះចៅហឺក៏បន្តនិយាយទៅកាន់ថេឡូទៅថាខ្ញុំជប់ព្រមខ្ញុំទទួលយកវាថេឡូលូលីណាហើយគេគិតក្នុងចិត្តថាធ្វើពុតជាលងស្នេហ៍នឹងមនុស្សនេះហើយប្រើគេជំនួយយើងគួរតែអាចចាប់មនុស្សនៅពីក្រោយរឿងនេះបានហើយចាប់ពួកវាទាំងអស់ក្នុងពេលតែមួយបានហើយចៅហឺបន្ទោពីថៃឡូចាប់ខ្លួនថាបែបនេះហើយគេគិតក្នុងចិត្តថាអត់ទេវាមិនសមហេតុផលសោះខ្ញុំត្រូវធ្វើអ្វីមួយដើម្បីរត់គេឲ្យបានទោះលប់ទៅវេលាថ្មីក្រោយនៅពេលដែលចៅហឺមិនទាន់បានចូលក្នុងបន្ទប់ជាមួយនឹងថៃឡូភ្លាមនោះមានពេទ្យចំនួន3នាក់បាននិយាយគ្នាថាតើកូនពិតជាសត្វដេរឆានមែនទេកូនមានសិទ្ធិគួរឲ្យអាណិតណាស់តើអ្នកចង់ពិនិត្យម្ដងទៀតទេភ្លាមនោះពេទ្យដែលនៅកាន់ក្តារនោះក៏បាននិយាយទៅថាឬអ្នកផ្ដល់ឲ្យកូននៅការរំខានផ្សេងទៀតប្រហែលជាកូននឹងផ្លាស់ប្ដូរចៅហឺបន្ទាប់ពីឮដូច្នេះហើយគេក៏បើកភ្នែកសន្សឹមហើយគិតក្នុងចិត្តថាតើពួកគេកំពុងនិយាយអំពីអ្វីតើខ្ញុំមិនគួរធ្វើការថែមម៉ោងទេខ្ញុំនៅចាំបានថាខ្ញុំធ្វើការថែមម៉ោងមួយសប្តាហ៍ចូលគ្នាហើយស្រាប់តែកៀងបេះដូងភ្លាមតែម្ដង
ចៅហឺបានបន្តគិតទៀតថាវាហាក់ដូចជាខ្ញុំត្រូវបានគេបញ្ជូនទៅមន្ទីរពេទ្យខ្ញុំពិតជាមិនអាចរុញខ្ញុំនៅពេលក្រោយពេលបានទេប៉ុន្តែតើសត្វសាហាវមានន័យយ៉ាងម៉េចគេសួរខ្លួនឯងនៅក្នុងចិត្តស្របពេលដែលគ្រូពេទ្យបានចាប់ទាញអាវគេដោះដើម្បីពិនិត្យមើលភ្លាមនោះគ្រូពេទ្យដែលបានដោះអាវចៅហឺពិនិត្យមើលថាគេគឺជាប្រភេទសត្វអ្វីនោះគេក៏បាននិយាយថាវាហាក់ដូចជាមិនមានអ្វីទាំងអស់នៅទីនេះចៅហឺបានបន្ទាប់ពីបានឮសំឡេងបែបនេះហើយគេក៏មានការភ្ញាក់ផ្អើលជាខ្លាំងហើយគេក៏បានស្ទុះងើបទាំងនិយាយថាតើអ្នកទាំងអស់គ្នាកំពុងតែធ្វើអ្វីលើខ្ញុំនឹងដែលធ្វើឲ្យគ្រូពេទ្យនៅជិតនោះមានការភ្ញាក់ជាខ្លាំងគេនិយាយចប់ហើយគេក៏បានស្ទុះងើបរត់ចេញពីទីនេះហើយពេលនោះគ្រូដុកទ័រឃើញដូច្នេះហើយគេក៏សួរទាំងស្រុនស្រោថាអ្នកជំងឺតើអ្នកចង់ទៅណានឹងចៅហឺបានទៅវិញថាខ្ញុំត្រូវចេញពីទីនេះឥឡូវហ្នឹងគេបានចាក់ចេញពីបន្ទប់នេះរួចហើយគេក៏មានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីឃើញមនុស្សមានស្លឹកត្រចៀកដូចជាសត្វបន្ទាប់ពីឃើញមនុស្សកាត់សត្វពាក់កណ្ដាលបែបនេះហើយគេក៏គិតក្នុងចិត្តថាចាំបន្តិចទីនេះហេតុអ្វីក៏មានមនុស្សពាក់កណ្ដាលសត្វពាក់កណ្ដាលអញ្ចឹងខ្ញុំពិតជាមិនយល់សោះគេក៏បន្តគិតទៅថាតើខ្ញុំកំពុងឃើញស្អីនឹងឬមួយខួរក្បាលរបស់ខ្ញុំខូចតើមនុស្សនៅទីនេះកើតអីនឹងខ្ញុំត្រូវតែរកមើលថាតើកន្លែងនេះជាស្អីឲ្យពិតប្រាកដកន្លះម៉ោងក្រោយមកនៅពេលនោះក៏មានអ្នកសារព័ត៌មាននៅឯមន្ទីរពេទ្យបាននិយាយថាថ្ងៃនេះគឺជាឆ្នាំ3094នៃប្រតិទិនផ្កាយថ្មីនៃថ្ងៃប្រហោះទី25ខែសីហាដំណឹងថ្ងៃនេះចេញពីមជ្ឈមណ្ឌលវិទ្យាសុខភាពរួមមានចំណែកចៅហឺបន្ទាប់ពីលើកីផ្សាយបែបនេះហើយគេក៏មានការភ្ញាក់ផ្អើលទាំងនិយាយថាអូអត់ទេខ្ញុំពិតជាបានឆ្លងពេលវេលាមកមែនគេនិយាយចប់ហើយគេក៏អង្គុយឯដើមចេកនោះទាំងគិតថាខ្ញុំមិនអាចធ្វើដំណើរទៅកន្លែងផ្សេងបានទេហេតុអីខ្ញុំត្រូវមកពិភពលោកមនុស្សកាត់សត្វអញ្ចឹងវាមិនច្បាស់ទេតែនៅពេលដែលខ្ញុំក៏លែងមើលមនុស្សនៅជុំវិញខ្លួនគឺខុសខ្ញុំទាំងអស់នឹងខ្ញុំមិនអាចនៅទីនេះបន្តទៀតបានទេភ្លាមនោះចៅហឺបាននឹកឃើញដល់ម្ដាយរបស់គេបាននិយាយថាកូនប្រុសហាថ្ងៃនេះម៉ាក់ធ្វើសាច់ជ្រូកអាំងដែលឯងចូលចិត្តណាចៅហឺបន្តគិតទៀតទៅថាម៉ាក់របស់ខ្ញុំនៅតែចាំខ្ញុំនៅផ្ទះខ្ញុំត្រូវតែត្រឡប់ទៅពិភពលោករបស់ខ្ញុំវិញភ្លាមនោះគេក៏បានផ្សាយបន្ទូលទៀតថានៅថ្ងៃទី27ខែសីហាទាំងមូលនេះសាកលវិទ្យាល័យ NFP នឹងរៀបចំគ្រូបង្រៀននិងសិស្សានុសិស្សទៅអគារសាកលវិទ្យាល័យរបស់យើងសម្រាប់ការប្រឡងរូបវិទ្យាអ្នកដែលកំពុងផ្សាយនោះក៏បានបន្តផ្សាយទៀតថាចាប់តាំងពីភាពជោគជ័យដំបូងនៃការស្រាវជ្រាវនិងអភិវឌ្ឍនៃយានជំនិះឆ្លងពេលវេលាមកសាកលវិទ្យាល័យអន្តរតារាយូណាស់ហឹងមិនអាចចាប់ផ្ដើមនៅក្នុងសកលថ្មីនៃការចុះឈ្មោះឡើងវិញនោះទេភ្លាមនោះចៅហឺបន្ទាប់ពីលើការផ្សាយបែបនេះហើយគេក៏មានការភ្ញាក់ផ្អើលទាំងគិតថាយានជំនិះឆ្លងពេលវេលាគេបានគិតដូច្នេះហើយគេក៏បានចាក់ចេញពីកន្លែងនោះដឹងមិនដឹងថារត់ទៅណាឡើយហើយគេក៏បានគិតថាបើអញ្ចឹងខ្ញុំមិនបាច់ប្រឹងប្រែងរកវិធីច្រើនតម្រាប់ណាខ្ញុំអាចចូលទៅក្នុងសាលារៀននេះបានហើយស្វែងរកកន្លែងធ្វើដំណើរឆ្លងពេលវេលានោះខ្ញុំអាចទៅផ្ទះបានហើយនៅពេលនោះអ្នកដែលសារព័ត៌មាននៅលើទូរទស្សន៍នៅឯមន្ទីរពេទ្យនោះក៏បានផ្សាយបន្ទាត់ថាសារបន្ទាន់អ្នកសារព័ត៌មាននោះក៏បានបន្តនិយាយទៀតថាទើបតែពេលនេះមានអ្នកជំងឺជាសត្វសាហាវម្នាក់ដែលត្រូវបានបញ្ជូនទៅមន្ទីរពេទ្យរបស់ពួកយើងបានរត់ចេញពីមន្ទីរហើយនាយកដ្ឋានទាំងអស់សូមរក្សាការប្រុងប្រយ័ត្នប្រសិនបើបុគ្គលិកនេះពេទ្យឬអ្នកជំងឺប្រទះឃើញសត្វសាហាវនេះសូមរាយការណ៍ដំរីមកខាងបុគ្គលិកអ្នកចាត់ការសូមអរគុណគេនិយាយទាំងបង្ហាញផ្ទាំងរូបភាពរបស់ចៅហឺបន្ទាប់ពីឃើញរូបភាពខ្លួននៅលើអេក្រង់ទូរទស្សន៍បែបនេះគេមានការភ្ញាក់ផ្អើលជាខ្លាំងនៅពេលគេកំពុងតែរត់នោះគេក៏បានឈប់បន្តិចពេលឃើញសន្តិសុខភ្លាមនោះសន្តិសុខពីរអ្នកនោះក៏បាននិយាយថានោះគឺជាគេឆាប់ដេញចាប់ពួកគេទៅពួកគេនិយាយចាប់ហើយគេក៏បានដេញចាប់ចៅហឺទាំងស្រែកថាឈប់សិនឆាប់ឈប់សិនភ្លាមទៅឃើញដូច្នេះហើយគេក៏បានរត់ចូលតែម្ដងហើយគេរត់មិនដែលគិតមិនដែលថាខ្ញុំមិនអាចឲ្យពួកគេចាប់បាននោះទេកាត់មកឲ្យបច្ចុប្បន្នវិញភ្លាមនោះចៅហឺមានការស្រែកធ្ងរជាខ្លាំងរួចហើយនិយាយទៅកាន់ថេឡូថាលែខ្ញុំទៅគេនិយាយចប់ហើយគេក៏បានគិតក្នុងចាប់ថាមិននៅស្មានសោះខំរត់ចេញពីមនុស្សមួយក្រុមនោះហើយតែបែរជាមកត្រូវអាពេឧក្កចរិតនេះអស់ចូលក្នុងបន្ទប់ធ្វើបាបទៅវិញ